រឿងគួរឲ្យភ្ញាក់ផ្អើល4យ៉ាងអំពីយន្តហោះ B2 Spirit តើហេតុអ្វីបានជាយន្តហោះ B2 Spirit ហាក់ដូចជារលាយបាត់ទៅក្នុងលំហអាកាសនៅពេលដែលវាដើរប្រមាណចំណៃម្ដងៗតោះឥឡូវយើងមកស្វែងយល់ទាំងអស់គ្នា1វាគឺជាខ្មោចនៅលើមេឃ Ghost in the Sky ដោយសារវាត្រូវបានបិទបាំងដោយបច្ចេកវិទ្យាទំនើប B2 Spirit ត្រូវបានរចនាឡើងដើម្បីបំបាំងកាយដែលមានន័យថាវាអាចគេចផុតពីការចាប់សញ្ញារបស់រ៉ាដានិងអាចលួចហោះកាត់ប្រព័ន្ធការពារសត្រូវបានយ៉ាងងាយស្រួលទី2ស្ងាត់តែគ្រោះថ្នាក់បំផុតវាអាចផ្ទុកគ្រាប់បែកបានរហូតដល់ទៅ18តោនដោយវាយប្រហារទាំងមិនឲ្យគេឃើញមិនឲ្យគេឮនិងមិនអាចបញ្ឈប់វាបានទេ3វាអាចហោះបានជុំវិញពិភពលោកមិនបាច់ចុះចតក៏បានព្រោះវាអាចចាក់ប្រេងនៅលើមេឃបានវាគឺជាអ្នកប្រមាញ់ដ៏ស្វិតស្វាញបំផុតដែលត្រៀមខ្លួនជានិច្ចសម្រាប់រាល់បេសកកម្មទី4ចុងក្រោយវាមិនខ្លាចមេឃមិនខ្លាចភ្លៀងយន្តហោះទម្លាក់គ្រាប់បែកនេះប្រើប្រាស់ឧបករណ៍ចាប់សញ្ញាទំនើបទំនើបបំផុតទោះអាកាសធាតុអាក្រក់ប៉ុណ្ណាក៏ដោយក៏បេសកកម្មនៅតែជោគជ័យដោយរក្សាសុវត្ថិភាពដល់ក្រុមនាវិកទាំងអស់។